VID Beck Official Mix. Ladies and gentlemen, please welcome to DJ Sam on the mix. នៅទ្វីបអាហ្វ្រិកឥឡូវអ្នកគ្រូសួរមកសំណួរទៀតចុះវត្ថុអ្វីរបស់អ្នកគ្រូពេលមិនទាន់មានប្តីតូចតែដល់ពេលមានប្តីស្រាប់តែធំជាងមុនវត្ថុនោះគឺក្រែគូគឺក្រែមកៃពណ៌សមកដើមនេះគូអូបានបានបានហើយអ្នកគូបើនៅតែសួរទៀតខ្ញុំចាំតែចាំអូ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 VM team. ខ្ញុំចង់សួរថាអ្នកនរគ្នាថាទីបាយណាទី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 បាយបាយណាទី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 បាយណាទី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 បាយបាយណាទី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 បាយណាទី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 បាយណាទីទីសាវ៉ាន់ឌីទីបាយណាទីទី
BVM Team.